Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយរបស់ VOA នៅរាត្រីថ្ងៃប្រហោះទី10ខែធ្នូឆ្នាំ2020នេះខ្ញុំស្រីអ្នកខេណានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA.សូមស្វាគមន៍លោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពូជីនសូមជូនដើមរឿងនៃព័ត៌មានសំខាន់ៗនៅរាត្រីនេះលោក Biden ក្រុងតែងតាំងលោកស្រី Catherine Tai ជាបេសកជនពាណិជ្ជកម្មកំពូលរបស់សហរដ្ឋអាមេរិកលោក Trump បដិញ្ញាបន្តការប្រយុទ្ធជំទាស់នឹងលទ្ធផលបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកជិតឈានដល់ការអនុញ្ញាតឲ្យប្រើវ៉ាក់សាំងបង្ការជំងឺ COVID-19នៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅនេះយើងមានសេចក្តីរាយការណ៍អំពីអ្នកមានចំណូលទាបនៅទីក្រុងភ្នំពេញខ្លាំងខ្លាយរវាងក្រពះនឹងការឆ្លងជំងឺ COVID ខ្មែរអាមេរិកាំងខ្លះរៀបរៃចាក់វ៉ាក់សាំង COVID-19 ទូរដ្ឋាភិបាលចែកឲ្យប្រើនៅពេលខាងមុខក្តីបន្តពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំបញ្ជូនកម្មវិធី Hello VOA នៅរាត្រីនេះយើងខ្ញុំអញ្ជើញលោកពេជ្រពិសីនាយកប្រតិបត្តិនៃអង្គការដំណើរភាពកម្ពុជាជាវិក្កមិនលោកនឹងពិភាក្សាប្រធានបទអំពីការលុបបំបាត់អំពើពុករលួយនៅក្នុងវិស័យយុតិធម៌នៅកម្ពុជាក្នុងគ្រាមានជំងឺ COVID-19 លោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍នឹងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលនាំមកជូនដោយលោកចឹងពូជីនចាសសូមអញ្ជើញលោកពូជីនអរគុណលោក Biden ដែលត្រូវបានគេសន្មតថាជាប្រធានាធិបតីជាប់ឆ្នោតថ្មីរបស់សហរដ្ឋអាមេរិកក្រុងនឹងតែងតាំងលោកស្រី Catherine Tai ដែលជាមេធាវីផ្នែកពាណិជ្ជកម្មឲ្យធ្វើជាបេសកជនកំពូលផ្នែកពាណិជ្ជកម្មរបស់សហរដ្ឋអាមេរិកនេះបើយោងតាមសេចក្តីរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយនានារបស់សហរដ្ឋអាមេរិកកាលពីថ្ងៃពុធម្សិលមិញលោកស្រី Tai នៅពេលបច្ចុប្បន្ននេះគឺជាមេធាវីចម្បងផ្នែកពាណិជ្ជកម្មរបស់គណៈកម្មាធិការពន្ធដារនិងប្រាក់ចំណូលនៃរដ្ឋសភាសមាជិកសភាខាងគណៈបកប្រជាធិបតេយ្យដែលបានជំរុញឲ្យលោកស្រីតៃធ្វើជាអ្នកតំណាងផ្នែកពាណិជ្ជកម្មរបស់សហរដ្ឋអាមេរិកក្នុងរដ្ឋបាលរបស់លោក Biden បានបញ្ជាក់ថាលោកស្រីចេះភាសាចិនគុកងឺស្ទាត់ជំនាញនិងមានជំនាញផ្នែកទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងចិនប្រសិនបើបានទទួលការតែងតាំងលោកស្រីនឹងក្លាយជាស្ត្រីដំបូងបង្អស់ដែលមិនមែនជាជនជាតិស្បែកសដែលកាន់មុខតំណែងនេះនៅថ្ងៃអង្គារនោះដែរលោក Biden បានតែងតាំងលោក Tom Wilson ឲ្យដឹកនាំក្រសួងកសិកម្មជាការងារមួយដែលលោកបានកាន់កាប់កាលពី8ឆ្នាំមុននៅក្រោមអតីតប្រធានាធិបតីលោក Barack Obama ដែលលោក Biden បានបម្រើជាអនុប្រធានាធិបតីលោក Wilson ក៏ជាអតីតអភិបាលរដ្ឋ Iowa ដែលជារដ្ឋកសិកម្មដ៏សំខាន់មួយនៅក្នុងសហរដ្ឋអាមេរិកដែរប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump បានសន្យាកាលពីថ្ងៃពុធម្សិលមិញថាលោកនឹងបន្តការប្រយុទ្ធរបស់លោកដើម្បីរារាំងជ័យជំនះដែលគេសន្មតទុករបស់លោក Joe Biden នៅក្នុងការបោះឆ្នោតកាលពីខែមុនលោក Trump បានដាក់ពាក្យបណ្ដឹងថ្មីនៅតុលាការកំពូលបន្ទាប់ពីតុលាការនេះបានច្រានចោលពាក្យបណ្ដឹងរបស់ក្រុមរបស់លោកដែលចង់កែប្រែជ័យជំនះរបស់លោក Biden នៅក្នុងរដ្ឋ Pennsylvaniaនៅក្នុងសេចក្តីសម្រេចសង្ខេបមួយកាលពីថ្ងៃអង្គារតុលាការកំពូលបានច្រានចោលសំណើរបស់គណៈបកសាធារណរដ្ឋនៃរដ្ឋ Pennsylvania ដែលចង់កែប្រែជ័យជំនះរបស់លោក Biden ដែលទទួលបានសម្លេងឆ្នោតលើសលោក Trump នៅក្នុងរដ្ឋ Pennsylvania នោះចំនួន 81,000 សម្លេងនេះគឺជាលើកទី1ហើយដែលតុលាការកំពូលបានកាត់ក្តីតក្កទៅនឹងការបោះឆ្នោតនេះការសម្រេចរបស់តុលាការកំពូលនេះគឺជាការចាញ់ក្តីចុងក្រោយបង្អស់ក្នុងចំណោមពាក្យបណ្ដឹងរាប់សិបបណ្ដឹងរបស់លោក Trump និងក្រុមយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកនៅទូទាំងសហរដ្ឋអាមេរិកចំណោះការបោះឆ្នោតដែលឈានដល់ការតតាំងនៅតុលាការនេះកើតមានឡើងស្របពេលដែលអង្គបោះឆ្នោតដែលជាអ្នកកំណត់អ្នកឈ្នះនៅក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកក្រុងនឹងបោះឆ្នោតនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយហើយទំនងនឹងបញ្ជាក់ថាលោក Biden ជាអ្នកឈ្នះដោយទទួលបានអង្គបោះឆ្នោតចំនួន306ទល់នឹងអង្គបោះឆ្នោតចំនួន232ដែលលោក Trump បានទទួល
បន្ទាប់ពីសភាពិនិត្យនិងបញ្ជាក់លិលទ្ធផលនៃការបោះឆ្នោតរបស់អង្គបោះឆ្នោតនេះនៅថ្ងៃទី6ខែមករាខាងមុខលោក Biden នឹងត្រូវស្បត់ចូលកាន់តំណែងនៅពេលថ្ងៃត្រង់ថ្ងៃទី20ខែមករានៅចិនដាននៃវិមានសភាបន្ទាប់ពីករណីឆ្លងជំងឺ COVID-19 នៅក្នុងសហរដ្ឋអាមេរិកឡើងដល់ជាង15,300,000ករណីសហរដ្ឋអាមេរិកជិតឈានដល់ការអនុញ្ញាតឲ្យប្រើវ៉ាក់សាំងបង្ការជំងឺ COVID-19 ដែលមានសុវត្ថិភាពនិងប្រសិទ្ធភាពគណៈកម្មការពិសេសមួយនៃទីភ្នាក់ងារមហោបាហាននិងអសតរបស់សហរដ្ឋអាមេរិកនឹងជួបប្រជុំគ្នានៅព្រឹកថ្ងៃពហុនេះដើម្បីពិចារណាថាតើនឹងអនុញ្ញាតឲ្យប្រើក្នុងគ្រាអាសន្ននៅវ៉ាក់សាំង COVID-19 ដែលបានផលិតឡើងរួមគ្នាដោយក្រុមហ៊ុន Pfizer និងក្រុមហ៊ុន BioNTech ដែរឬយ៉ាងណានោះប្រសិនបើគណៈកម្មាធិការប្រឹក្សាយោបល់អំពីវ៉ាក់សាំងនិងផលិតផលជីវសាស្ត្រពាក់ព័ន្ធនានាផ្ដល់ការអនុញ្ញាតទៅតាមការរំពឹងទុកនោះទីភ្នាក់ងារមហោបាហាននិងអសតនឹងទំនងជាផ្ដល់ការយល់ព្រមចុងក្រោយរបស់ខ្លួនយ៉ាងលឿនបំផុតនៅថ្ងៃសុក្រឬថ្ងៃសៅរ៍សប្ដាហ៍នេះបន្ទាប់មករដ្ឋបាលសហព័ន្ធនឹងចែកចាយភ្លាមៗនៅវ៉ាក់សាំងចំនួន6,400,000ដូសនៅទូទាំងសហរដ្ឋអាមេរិកដោយបុគ្គលិកផ្នែកសុខាភិបាលនឹងទទួលបានអត្ថប្រយោជន៍ដំបូងគេបង្អស់ដើម្បីចាក់វ៉ាក់សាំងនេះកាលពីថ្ងៃពុធម្សិលមិញសហរដ្ឋអាមេរិកមានករណីស្លាប់ដោយសារជំងឺ COVID-19 ចំនួនជាង3,000នាក់ដែលនេះជាចំនួនដ៏ច្រើនបំផុតនៃការស្លាប់ក្នុងរយៈពេលមួយថ្ងៃដោយសារជំងឺនេះវ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer និង BioNTech បានឋិតនៅជួរមុខគេនៅក្នុងកិច្ចខិតខំប្រឹងប្រែងជាសកលដើម្បីបង្កើតវ៉ាក់សាំងបង្ការជំងឺ COVID-19ចក្រភពអង់គ្លេសនៅថ្ងៃពហុនេះបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយប្រទេសសង្ហបុរីស្របពេលដែលខ្លួនស្វាស្វែងធ្វើពាណិជ្ជកម្មដោយខ្លួនឯងបន្ទាប់ពីចាកចេញពីសហភាពអឺរ៉ុបខណៈដែលការចរចាស្តីពីកិច្ចព្រមព្រៀងក្រោយការចាកចេញរបស់ខ្លួនពីសហភាពអឺរ៉ុបមានភាពរអាក់រអួលនេះបើយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មាន AFP កិច្ចព្រមព្រៀងនេះមួយផ្នែកធំគឺចម្លងមកពីកិច្ចព្រមព្រៀងដែលមានស្រាប់រវាងសហភាពអឺរ៉ុបនិងសង្ហបុរីសង្ហបុរីបានបញ្ជាក់ថាកិច្ចព្រមព្រៀងនេះនឹងផ្តោតលើពាណិជ្ជកម្មដែលមានទឹកប្រាក់ប្រហែល22,000,000,000ដុល្លារកិច្ចព្រមព្រៀងនេះនឹងលុបចោលពន្ធគយអនុញ្ញាតឲ្យប្រទេសទាំងពីរអាចចូលទៅកាន់ទីផ្សារក្នុងប្រទេសនីមួយៗបានក្នុងផ្នែកសេវាកម្មនិងកាត់បន្ថយឧបសគ្គដែលជាប់ពាក់ព័ន្ធនឹងពន្ធគយក្នុងគ្រឿងអេឡិចត្រូនិករថយន្តនិងគ្រឿងបន្លាស់ផលិតផលឱសថឧបករណ៍វិទ្យាសាស្ត្រនឹងការបង្កើតធម្មពលក៏កើតឡើងវិញពន្ធគយនឹងត្រូវលុបចោលនៅត្រឹមខែវិច្ឆិកាឆ្នាំ2024ដែលជាពេលវេលាដូចគ្នាទៅនឹងពេលវេលាដែលបានចែងនៅក្នុងកិច្ចព្រមព្រៀងរវាងសហភាពអឺរ៉ុបនិងសង្ហបុរីដែរលោកស្រីលីស្ត្រសអ្នកដំណើរពាណិជ្ជកម្មអន្តរជាតិរបស់ចក្រភពអង់គ្លេសបានសរសើរប្រទេសសង្ហបុរីចំពោះភាពជាអ្នកដឹកនាំរបស់ប្រទេសនេះលើពាណិជ្ជកម្មសេរីលោកស្រី Michelle Bachelet អគ្គស្នងការសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានចេញការអំពាវនាវលើកទឹកចិត្តមួយនៅទិវាសិទ្ធិមនុស្សអន្តរជាតិដើម្បីស្ថាបនាឡើងវិញនៅក្រៅវិបត្តិជំងឺ COVID-19 តាមវិធីមួយដែលមានចេរភាពនិងយុត្តិធម៌លោកស្រី Bachelet បាននិយាយនៅក្នុងសន្និសីទកាសែតកាលពីថ្ងៃពុធម្សិលមិញនៅក្នុងទីក្រុងស៊ូណៃប្រទេសស្វីសមុនទិវាសិទ្ធិមនុស្សនៅថ្ងៃពហុនេះថាវិបត្តិជំងឺ COVID-19 បានធ្វើឲ្យយើងថិតនៅក្នុងភាពងាយរងគ្រោះនិងទន់ខ្សោយក៏ប៉ុន្តែជំងឺនេះក៏បានផ្ដល់នូវការយល់ឃើញដ៏ភ្លឺស្វាងអំពីវិធីដែលយើងអាចប្រែក្លាយគ្រោះថ្នាក់នេះឲ្យទៅជាឱកាសមួយដើម្បីកំណត់ឡើងវិញនូវអត្ថភាពរបស់យើងនិងធ្វើឲ្យប្រសើរឡើងនូវក្តីសង្ឃឹមរបស់យើងសម្រាប់អនាគតប្រសើរជាងមុនលោកស្រីបានបន្ថែមទៀតថាវ៉ាក់សាំង COVID-19 ដែលកំពុងផលិតនឹងអាចជួយយើងឲ្យរួចផុតពីជំងឺ COVID-19ក៏ប៉ុន្តែវ៉ាក់សាំងទាំងនេះនឹងមិនអាចបង្ការឬព្យាបាលបញ្ហាសង្គមសេដ្ឋកិច្ចដែលបានកើតឡើងដោយសារជំងឺ COVID-19 នេះទេលោកស្រីបានបញ្ជាក់ទៀតថាការដោះស្រាយភាពអត់ឃ្លានភាពក្រីក្រវិសមភាពនិងបញ្ហាជាសកលផ្សេងទៀតគឺជាការគោរពចំពោះសិទ្ធិមនុស្សអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តបន្តទៅនេះលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីអ្នកមានចំណូលទាបនៅទីក្រុងភ្នំពេញថ្លឹងថ្លែងរវាងក្រពះនិងការឆ្លងជំងឺ COVID-19
ពលរដ្ឋខ្មែរអាមេរិកមួយចំនួនរីករាយចាក់វ៉ាក់សាំង COVID-19 ទោះបីជារដ្ឋាភិបាលចែកឲ្យប្រើនៅពេលខាងមុខក្តីបន្ទាប់ពីសេចក្តីរីកាទាំងនេះយើងខ្ញុំនឹងជូនកម្មវិធី Hello VOA នៅទីត្រីនេះយើងខ្ញុំអញ្ជើញលោកពេជ្រពិសីនាយកប្រតិបត្តិនៃអង្គការតម្លាភាពកម្ពុជាជីវៈខ្មិនលោកនឹងពិភាក្សាប្រធានបទអំពីការលុបបំបាត់អំពើពុករលួយនៅក្នុងវិស័យយុតិធម៌នៅកម្ពុជាក្នុងគ្រាមានជំងឺ COVID-19លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington ផ្លូវនៅក្នុងរាជធានីភ្នំពេញប្រែស្ងប់ស្ងាត់ជាងមុនដោយសារតែមានការឆ្លងជំងឺ COVID-19 នៅក្នុងសហគមន៍ដែលរដ្ឋាភិបាលលើកទឹកចិត្តឲ្យប្រជាពលរដ្ឋនៅផ្ទះកុំឲ្យចេញទៅក្រៅប៉ុន្តែប្រជាពលរដ្ឋដែលមានចំណូលតិចតួចនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធបន្តពុះពារចេញទៅក្រៅផ្ទះដើម្បីស្វែងរកចំណូលទាំងប្រថុយប្រថានពួកគេថាការរកលុយដើម្បីក្រពះជារឿងសំខាន់ជាងការឆ្លងជំងឺ COVID-19 លោកអូនឈិញពរីកាឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅគណៈមានការឆ្លងជំងឺ COVID-19 ក្នុងសហគមន៍នៅកម្ពុជាជិត2សប្តាហ៍កន្លងមកក្រសួងសុខាភិបាលបានស្នើពលរដ្ឋសូមកុំដើរចេញក្រៅផ្ទះបើមិនចាំបាច់ដើម្បីបង្ការការឆ្លងទ្រង់ទ្រាយធំតែនៅតាមដងវិថីនានាក្នុងរាជធានីភ្នំពេញដែលស្ងប់ស្ងាត់ជាងមុនវត្តមាននៃអាជីវកម្មខ្នាតតូចនៅតែបន្តមានអាជីវករខ្នាតតូចដូចជាអ្នកស្រីខឹមហាអាយុ46ឆ្នាំលើកឡើងថាអ្នកស្រីនៅតែប្រថុយចេញមកខាងក្រៅផ្ទះមាត់និងច្រមុះបាត់ដើមាសដៃទាំងគូឆាមីលើរទេះរខេរខាក្បែរហាងកបោបនិងស្បែកជើងពេត្រូលើវិថីព្រះសីហនុដែលមានចង្កោមឆ្លងច្រើនក្នុងហាងនោះអ្នកស្រីខំហាបញ្យលយ៉ាងខ្លីថាខ្លួនមិនអាចនៅផ្ទះបានទេមាននេះទេមាននេះចាយបើកាត់ជួយមួយខ្លះមានអីមានដើមកំណើតជាខ្មែរក្រោមនៅតំបន់ដីសណ្ដទន្លេមេគង្គនិងបានឡើងមកកម្ពុជានៅឆ្នាំ1993អ្នកស្រីខំហាដែលមានកូនម្នាក់រំពឹងលើរបរលោកមីឆាដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសាររស់នៅក្នុងទីក្រុងដ៏មមាញឹកមួយនេះស្ងាត់ទេនិយាយរួមស្ងាត់តាំងពេលកូវីដចាប់ផ្ដើមមករហូតតាំងនិយាយរួមតាំងពេលខែប្រហែលមកហ្នឹងធាក់រហូតតែក្នុងរយៈពេល12ថ្ងៃចុងក្រោយដែលមានការផ្ទុះឆ្លងខ្លាំងក្នុងសហគមន៍កន្លងមកចំនួនរបស់អ្នកស្រីបន្តធ្លាក់ប្រមាណ80%គេអត់ទៅហេនញ៉ាំឡើយគេឃ្លានមកគេអត់ហេនញ៉ាំគេថាខ្លាចកូវីដណាទួគេហ្នឹងនិយាយអ្នកស្រីរៀបរាប់បន្តថាខ្លាចដែរចង្អែកភ័យដែរក្នុងខ្លួនភ័យខ្លាចខ្លាចខ្លងអញ្ចឹងណាតែដល់បើគេជិតវែងឆ្ងាយទៅតិចភ័យបន្តិចអត់ភ័យអញ្ចឹងបាទគាត់តែយើងអនាម័យខ្លួនឯងទៅនៅខាងមុខវត្តលង្កាក្បែរវិមានឯករាជ្យឯនោះវិញលោកសង្ឃថាឈោត្រមងត្រមោចជាមួយនឹងម៉ូតូដែលមានធុងឧស្ម័នអ៊ីដ្រូសែននិងពេតប៉ោងពណ៌ឆើតរេរាំតាមខ្យល់រងចាំអ្នកទិញទោះបីជំងឺ COVID-19 រាតត្បាតពិភពលោកយ៉ាងណាការមិនឆ្លងក្នុងសហគមន៍រយៈពេល11ខែកន្លងមកនៅតែអាចឲ្យបរោះវ័យ35ឆ្នាំរូបនេះលក់ពេតប៉ោងបានចំណូលឥតដាច់ដែលអតិថិជនភាគច្រើនជាម្នាក់មកទិញទៅលំអនៅពិធីជប់លៀងខូបកំណើតនិងអ្នកដើរលេងក្នុងសួនតែក្នុងរយៈកាលការឆ្លង COVID-19 ក្នុងសហគមន៍អាជីវកម្មខ្នាតតូចរបស់លោកជួបនឹងការប៉ះទង្គិចមិនធ្លាប់មានដែលចំណូលធ្លាក់ 90% ហើយថ្ងៃខ្លះសឹងតែពុំមានអ្នកទិញផងខ្ញុំអាចនៅបានទេមកទៅពួកឲ្យនៅជាសមត់ទេនៅពួកពួកយើងមករើអញ្ចឹងដល់ពេលយើងនៅក្នុងកន្លែងអត់ទៅនៅបាទធ្លាប់ធ្វើស្រែចម្ការនៅភូមិឋានកំណើតក្នុងស្រុកស្វាយទៀបខេត្តស្វាយរៀងប៉ុន្តែដោយសារជីវភាពមិនល្អប្រសើរលោកសង្ឃថាក៏បានទៅប្រទេសថៃដែលខុសច្បាប់ដើម្បីធ្វើការរយៈពេល2ឆ្នាំមុននឹងវិលត្រឡប់មកវិញលោកសង្ឃថាស្ថិតក្នុងចំណោមពលករកម្ពុជាដែលមិនមានឯកសារទាំង220,000នាក់ដែលត្រូវបានបញ្ជូននិងបង្ខំឲ្យត្រឡប់មកកម្ពុជាវិញក្រោយរដ្ឋប្រហារយោធាថៃនៅឆ្នាំ2014មកដល់កម្ពុជាវិញបារោះរូបនេះក៏ចាប់យករបរលក់ពេតប៉ោងនៅកណ្ដាលរាជធានីភ្នំពេញរហូតមកដែលរបរនេះជួយគ្រប់គងចំណាយគ្រួសារដែលមានភរិយានិងកូន3នាក់ផងនិងជួយដល់បំណុលប្អូនប្រុសរបស់លោកនៅឯស្រុកកំណើតផងលោកមានប្រសាសន៍ថាមិនដែរទេបងមិនដែរថារត់បានគឺរត់បានត
តែតែបានហើយបានតិចតួជាអត់អត់ដំងដូចចឹងដល់ពេលចឹងពីមុនវាអត់បានហើយបានមកជុំទៅ 3-4 ម៉ឺន 5-6 ម៉ឺនហ្នឹងទៅហ្នឹងយើងអាចមកចាយវិញបានខ្លះពីមុនទៅទេមកត្រឹមថ្ងៃពេលល្ងាចវិញមានអ្នកមកប្រមូលមើលមួយរងករណីឆ្លងក្នុងសហគមន៍នៃជំងឺ COVID-19 ដែលរកឃើញដំបូងនៅថ្ងៃទី28ខែវិច្ឆិកាមានអ្នកឆ្លងសរុប39នាក់ហើយចង្កោបអ្នកពាក់ព័ន្ធជាង 10,000 នាក់គិតត្រឹមថ្ងៃប្រហ័សនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាលោកសម្រេចមិនដាក់ប្រទេសក្នុងគ្រាអាសន្នឬបិទរាជធានីទាំងមូលទេដោយលើកហេតុផលពីការប៉ះពាល់រាំងស្ទះសកម្មភាពសេដ្ឋកិច្ចដែលត្រូវរដ្ឋាភិបាលព្យាករថានឹងធ្លាក់ចុះក្នុងអត្រា 1.9% 9% នៅឆ្នាំ2020នេះអង្គការ UNDP ដែលជាកម្មវិធីអភិវឌ្ឍអង្គការសហប្រជាជាតិព្យាករថាវិបត្តិ COVID-19 អាចរុញអត្រាភាពក្រីក្រក្នុងប្រទេសកម្ពុជាដល់កម្រិត 17.6% ហើយអ្នកមានចំណូលមធ្យមជាង 1,300,000 នាក់អាចធ្លាក់ចូលក្រោមបន្ទាត់នៃភាពក្រីក្រវិញនេះអាចជាករណីរបស់លោកចន្ទដារាអ្នករត់រមាក់កង់3ឥណ្ឌានៅខាងមុខផ្សារអ៊ីអនមួយដែលត្រូវបានបិទទ្វារភ្លាមៗកាលពីប្រលប់ថ្ងៃទី28ខែវិច្ឆិកាក្រោយរកឃើញថាអ្នកឆ្លងជំងឺ COVID ម្នាក់បានទៅផ្សារទំនើបនោះលោកជាអតីតគ្រូបង្រៀនវិជ្ជាជីវៈបដិសណ្ឋារកិច្ចនៅសាលាអង្គការមួយដែលបានបាត់បង់ការងារកាលពីខែមេសាឆ្នាំនេះចំពេលមានការរឹតបន្តឹងខ្លាំងដើម្បីបង្ការជំងឺ COVID ដោយចាប់ផ្ដើមបិទសាលាបង្រៀនចាប់តាំងពីពេលនោះមកបរិសុទ្ធវ័យ36ឆ្នាំរូបនេះទិញរមាក់កង់3ឥណ្ឌាដើម្បីបន្តចិញ្ចឹមជីវភាពគ្រួសារដែលមានម្ដាយបង្កើតភរិយានិងក្មួយ2នាក់នៅក្នុងបន្ទុកអាចបន្តការសិក្សាបានតែបន្ទាប់ពីថ្ងៃទី28ខែវិច្ឆិកាមកលោកនៅតែបន្តចិញ្ចឹមរត់រមាក់ផ្សងរកភ្ញៀវដែលចំនួនធ្លាក់ចុះពាក់កណ្ដាលលោកមានប្រសាសន៍ថាជារួមសម្រាប់ខ្ញុំជាអ្នករស់ស៊ីបើខ្ញុំនៅផ្ទះខ្ញុំអត់សុខងប់ហើយដាច់បាយបន្តែខ្ញុំអត់នៅផ្ទះអត់បានអត់សុខទេបងព្រោះយើងធ្លាប់រកដល់ពេលយើងនៅផ្ទះអញ្ចឹងប្រកបជាមានបញ្ហាសេដ្ឋកិច្ចដែរបងលោកវុនពៅប្រធានសមាគមប្រជាធិបតេយ្យអេកេរីកនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធ ID បានលើកឡើងថាអ្នកបម្រើការងារសេដ្ឋកិច្ចក្រៅប្រព័ន្ធត្រូវជួបប្រទះនឹងការបាត់បង់ចំណូលផងនឹងជំពាក់បំណុលវ៉ាន់កោផងលោកបានថ្លែងប្រាប់ VOA ថាចង់និយាយពីស្ថានភាពរួមគឺគាត់អត់អាចនៅផ្ទះបានទេនិយាយឃើញស្រាប់ហើយគាត់រងមួយថ្ងៃសម្រាប់មួយថ្ងៃអញ្ចឹងបើគាត់នៅផ្ទះទេគឺដាច់បាយតែម្ដងអត់មានលុយទិញកោទិញហាប្រចាំថ្ងៃហូបទេអញ្ចឹងគឺគាត់បខំចិត្តរងទាំងបន្ថយបន្ថែមប៉ុន្តែគាត់មានការប្រុងប្រយ័ត្នជាងមុនដោយគាត់ពាក់ម៉ាស់មេដឹកនាំសហជីពរូបនេះបានរិះគន់អំពីប្រព័ន្ធគាំពារសង្គមរបស់រដ្ឋាភិបាលថាមិនបានជួយគ្រប់គ្រាន់ក្នុងជីវភាពអ្នកបម្រើការងារក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលលោកប៉ាន់ប្រមាណថាមានប្រមាណជា8លាននាក់បើគេរាប់ទាំងកសិករផងលោកថេងបញ្ញធនអគ្គនាយកផែនការនៃក្រសួងផែនការដែលទទួលបន្ទុកផ្ដល់ប្រាក់ឧបត្ថម្ភដល់ពលរដ្ឋដែលមានបានក្រីក្រប្រាប់ VOA ថាភ្លាមៗរដ្ឋាភិបាលមិនទាន់អាចជួយឧបត្ថម្ភដល់អ្នកបម្រើការក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធនៅឡើយទេលោកបន្តថាកញ្ចប់កម្ពីសង្គមរបស់រដ្ឋជួយឧបត្ថម្ភសាច់ប្រាក់ជូនដល់គ្រួសារក្រីក្រឬធ្លាក់ខ្លួនក្រដោយសារ COVID ដែលកើតត្រឹមថ្ងៃប្រហ័ននេះកើនដល់700,000គ្រួសារនៅទូទាំងប្រទេសលោកមានប្រសាសន៍ថាឯគាត់នេះអ្នកដែលយើងមិនមែនថាមិនគិតគូទេក៏ប៉ុន្តែដោយសារថាយើងត្រូវទាំងអស់គ្នាពីស្ថានភាពថវិការបស់រាជរដ្ឋាភិបាលអញ្ចឹងទេយើងមិនអាចថាក្នុងពេលតែមួយយើងជួយឧបត្ថម្ភនឹងវាសពគ្រប់ទិសដៅទាំងអស់គឺវាមិនទាន់អាចបានទេដោយសារថាស្ថានភាពយើងវានៅក្នុងកម្រិតមួយដែរយើងគិតថាអ្នករងផលប៉ះពាល់ខ្លាំងមុនបាទកន្លែងនេះគឺសូមប្រជាជនយើងយកយល់ផងយ៉ាងណាក៏ដោយមន្ត្រីជាន់ខ្ពស់នៃក្រសួងផែនការរូបនេះលើកឡើងថាអ្នកដែលធ្លាក់ខ្លួនក្នុងសភាពក្រីក្រក្នុងអំឡុងដំណាក់កាលនេះក៏អាចត្រឡប់ទៅមូលដ្ឋានរដ្ឋបាលរបស់ខ្លួនហើយដាក់ពាក្យស្នើសុំប្រាក់ឧបត្ថម្ភគាំពារដល់ជីវភាពផងដែររីកាពេរិទ្ធនីភ្នំពេញខ្ញុំអូនឆេងប៉ VOE ប្រិយមិត្តជាទីមេត្រីដើម្បីកាត់បន្ថយការឆ្លងរាតត្បាតនៃជំងឺ COVID-19 មេដឹកនាំប្រទេសនិងអ្នកជំនាញផ្នែកសុខាភិបាលជាច្រើនបានចេញសេចក្តីណែនាំឲ្យប្រជាពលរដ្ឋនៅផ្ទះការនៅផ្ទះយូរអាចនាំឲ្យមានភាពតប់ប្រមល់និងមួរម៉ៅច្រើនដូច្នេះ
តើយើងគួរធ្វើយ៉ាងណាដើម្បីកាត់បន្ថយភាពអវិជ្ជមានទាំងនោះតទៅនេះ VOA សូមជូនវិធីងាយៗមួយចំនួនដែលលោកអ្នកនាងអាចអនុវត្តបានសូមព្យាយាមងើបពីសម្រាននៅម៉ោងដែលលោកអ្នកនាងធ្លាប់ងើបពីមុនធ្វើសកម្មភាពទៅតាមទម្លាប់របស់លោកអ្នកនាងដូចជាហាត់ប្រាណហើយមុជទឹកជាដើមបើសិនជាលោកអ្នកនាងធ្វើការពីផ្ទះនោះលោកអ្នកនាងគួរតែអនុវត្តសកម្មភាពទាំងពីរខាងលើមុននឹងចាប់ផ្ដើមធ្វើការជាធម្មតារីឯការចូលសម្រានតាមម៉ោងដូចពីមុនក៏សំខាន់ណាស់ដែរការព្យាយាមរក្សាទម្លាប់ខាងលើនេះអាចជួយធ្វើឲ្យលោកអ្នកនាងមានចិត្តស្ងប់ព្យាយាមគិតពីភាពវិជ្ជមាននិងធ្វើចលនារាងកាយឲ្យបានច្រើននៅពេលទំនេរលោកអ្នកនាងអាចអានសៀវភៅហាត់ប្រាណមើលភាពយន្តធ្វើម្ហូបសួរសុខទុក្ខឬជជែកគ្នាលេងតាមទូរស័ព្ទជាមួយសាច់ញាតិនិងមិត្តភ័ក្តិឬធ្វើកិច្ចការដែលលោកអ្នកនាងចង់ធ្វើជាយូរមកហើយតែមិនទាន់មានពេលធ្វើដូចជារៀបចំផ្ទះជាដើមព្យាយាមបរិភោគបន្លែនិងផ្លែឈើជាប្រចាំការបរិភោគបន្លែនិងផ្លែឈើជាប្រចាំអាចជួយឲ្យសុខភាពរបស់លោកអ្នកមានស្ថានភាពល្អកាត់បន្ថយ stress និងជួយពង្រឹងប្រព័ន្ធការពារក្នុងខ្លួនរបស់អ្នកក្នុងការប្រយុទ្ធប្រឆាំងនឹងមេរោគនានាជាពិសេសលោកអ្នកនាងគួរបរិភោគបន្លែបៃតងនិងផ្លែឈើដែលមានផ្ទុកវីតាមីន C ឲ្យបានច្រើនបើអាចធ្វើបានសូមព្យាយាមអនុវត្តតាមវិធីសាស្ត្រខាងលើដើម្បីសុខភាពរាងកាយនិងសុខភាពផ្លូវចិត្តរបស់លោកអ្នកនាងពលរដ្ឋខ្មែរអាមេរិកនៅក្នុងបណ្ដារដ្ឋនានានៅមិនទាន់ទុកចិត្តទាំងស្រុងចំពោះការប្រើប្រាស់វ៉ាក់សាំងការពារជំងឺ COVID-19 ដែលនឹងត្រូវចេញឲ្យប្រើប្រាស់នាពេលខាងមុខនេះទោះបីជាមានការធានាពីមន្ត្រីជំនាញនិងការអះអាងរបស់អេស្រាជននយោបាយកំពូលរបស់អាមេរិកក្តីលោកសុកខេមរានៃ VOA រៀបការរឿងនេះពីរដ្ឋ North Carolina ដូចតទៅនៅក្រោយពេលដែលមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺ CDC របស់សហរដ្ឋអាមេរិកបានប្រកាសកាលពីដើមខែធ្នូថាពលរដ្ឋអាមេរិកដែលមានហានិភ័យខ្ពស់នឹងទទួលវ៉ាក់សាំងមុនគេនៅពេលដែលវ៉ាក់សាំងនេះទទួលបានការយល់ព្រមឲ្យប្រើប្រាស់សម្រាប់គ្រាអាសន្នពីទីភ្នាក់ងារម្ហូបអាហារនិងឱសថសហរដ្ឋអាមេរិកនោះក្រុមពលរដ្ឋខ្មែរអាមេរិកមួយចំនួននៅតែមិនទាន់មានការទុកចិត្តទាំងស្រុងនៅឡើយដោយខ្លះចោទសួរពីគុណភាពនិងប្រតិកម្មទាក់ទងទៅនឹងការបង្កបញ្ហាដល់សុខភាពរបស់ពួកគេប្រសិនបើគេប្រើប្រាស់លោកស្រីគួយធានវីនាយិកាសមាគមគាំទ្រសុខភាពឬហៅថាខ្មែរ Health Advocates ដែលផ្ដល់ឱវាទផ្នែកសុខភាពនិងផ្ដល់សេវាកម្មសុខភាពផ្នែកខ្លះមិនគិតថ្លៃនៅក្នុងរដ្ឋ Connecticut បានអះអាងថាមានពលរដ្ឋខ្មែរភាគច្រើនព្រួយបារម្ភចំពោះវ៉ាក់សាំងថ្មីនេះលោកស្រីបានអះអាងថាពួកគេបានសួរថាតើការប្រើប្រាស់នឹងមានផលប៉ះពាល់អ្វីប្រតិកម្មអ្វីដល់ពួកគេក្រៅពីអះអាងថាមានជាคลิปវីដេអូបញ្យលច្រើនអំពីរឿងសុខភាពនៅពេលដែលមានការឆ្លងរាតត្បាតវិធីការពារនិងរឿងវ៉ាក់សាំងនេះផងដែរលោកស្រីគួយធីនវីបានបញ្យលថាការប្រើប្រាស់ត្រូវប្រយ័ត្នប្រយែងហើយត្រូវមើលពីវិធីឬក៏របៀបប្រើដែលគេប្រាប់ជាមុនសិនហើយក៏ត្រូវតាមមើលព័ត៌មានថាតើវ៉ាក់សាំងនោះត្រូវរដ្ឋាភិបាលប្រកាសឲ្យប្រើប្រាស់ដែរឬទេហើយខ្ញុំផ្ទាល់នេះជម្រាបបងប្អូនខ្មែរយើងថាសំខាន់ណាស់បើសិនណាជាគេមានវ៉ាក់សាំងនឹងធម្មតាគេមិនដែលចេះយកមកចាក់ទេគឺគេប្រាប់យើងមុន1 2 3 4 5អីចឹងទៅព្រោះថានឹងជួយថែដើម្បីឲ្យយើងមានការទំនុកចិត្តមុននឹងចាក់ចាលោកស្រីបានបន្តថាលោកស្រីបានទទួលការជូនដំណឹងពីក្រសួងសុខាភិបាលប្រចាំរដ្ឋអំពីវ៉ាក់សាំងដែលអាចត្រូវចែកជូនឲ្យមានការប្រើប្រាស់នៅពេលឆាប់ៗនេះហើយខ្ញុំជម្រាបបងប្អូនខ្មែរយើងដែរខ្ញុំថាបើសិនណាជាមានវ៉ាក់សាំងមកហើយគេផ្ញើព័ត៌មានថាគ្រប់គ្រាន់ខ្ញុំនឹងជូនទៅគាត់ហើយខទី2ខ្លួនខ្ញុំនឹងបើថាដុកទ័រអេនតូនីហ្វៅឈីគាត់ចាក់មុនហើយខ្ញុំគឺថាខ្ញុំចាក់ហើយខ្ញុំជម្រាបគាត់អញ្ចឹងចាបាទព្រោះអានឹងសំខាន់ណាចាលោកខេងកឹមស្រៀនខ្មែរអាមេរិកមកពីរដ្ឋមីនីសូតាបានថ្លែងថាលោកបានទទួលព័ត៌មានខ្លះៗថាថ្នាំនេះអាចជួយទប់ស្កាត់ដល់ទៅជាង 90% ហើយលោកជឿថាថ្នាំនេះមានប្រសិទ្ធភាពខ្ពស់ក៏ប៉ុន្តែលោកថានឹងតាមដានពីថ្នាំនេះតទៅទៀតហើយនឹងគិតមើលពីវ៉ាក់សាំងនេះជាមុនសិនមុននឹងសម្រេចប្រើប្រាស់យើងចាំពិចារណាមើលសិនតើតើថ្នាំនឹងវាមានគុណភាពដូចមួយដាច់ខ្លះលោកបានថ្លែងយ៉ាងដូចនេះដោយផ្ដល់ហេតុផលថាលោកត្រូវរងចាំពីរដ្ឋាភិបាលប្រកាសជាផ្លូវការហើយជាមួយគ្នានេះដែរលោកខេងកឹមស្រៀនបានអះអាងថាមានមិត្តភ័ក្ដិរបស់លោកបានសួរលោកខ្លះដែរអំពីការចាក់ឬមិនចាក់វ៉ាក់សាំងនេះហើយក៏សួរពីប្រសិទ្ធភាពថ្នាំយ៉ាងណានោះផងដែរ
ពលរដ្ឋខ្មែរអមេរិកាំងមួយចំនួនក៏ដូចជាពលរដ្ឋអមេរិកាំងដើមកំណើតផ្សេងៗទៀតដែរមានការឆ្លងជំងឺ COVID-19 ដែលកើតឡើងដំបូងនៅក្នុងទីក្រុង Wuhan ប្រទេសចិនកាលពីដើមឆ្នាំ2020ក៏ប៉ុន្តែពលរដ្ឋខ្មែរភាគច្រើនលើសលប់នៅសហរដ្ឋអាមេរិកនេះបានជាសះស្បើយក្រោយពីការសម្រាកព្យាបាលរហូតមកដល់ពេលនេះមានមនុស្សជាង67លាននាក់ដែលបានឆ្លងនៅក្នុងពិភពលោកនិងមានមនុស្សជាង1លាន5សែននាក់បានស្លាប់ដោយឡែកនៅសហរដ្ឋអាមេរិកវិញមានមនុស្សជាង14លាន8សែននាក់ឆ្លងនិងស្លាប់28ម៉ឺន3ពាន់នាក់ហើយដំណាក់កាលដែលឆ្លងសំខាន់បំផុតគឺមុនពេលដែលវ៉ាក់សាំងត្រូវគេប្រកាសចេញឲ្យប្រើប្រាស់ដែលកើនឡើងនៅចំនួនអ្នកឆ្លងដល់ទៅ20ម៉ឺននាក់ក្នុងមួយថ្ងៃគឺចាប់តាំងពីខែវិច្ឆិកានិងខែធ្នូដែលជាខែចាប់ផ្ដើមត្រជាក់និងមានថ្ងៃឈប់សម្រាប់ឬពិធីបុណ្យជាតិធំៗជាច្រើនទៀតលោកលារីសេងមកពីទីក្រុង Seattle រដ្ឋ Washington State បានថ្លែងថាលោកហាក់ដូចជាមានជំនឿលើក្រសួងសុខាភិបាលសហរដ្ឋអាមេរិកដោយបញ្ជាក់ថាប្រសិនបើមានអ្វីជាបញ្ហាគេនឹងមិនចែកជូនឲ្យប្រើប្រាស់នោះទេនៅវ៉ាក់សាំងនេះចំពោះខ្ញុំរឿងវ៉ាក់សាំងហ្នឹងខ្ញុំមានជំនឿទៅលើការពិនិត្យវិจัยរបស់ដេញខាង CDC ខាងដុកទ័រគេហ្នឹងណាបាទតែម្ល៉េះខ្ញុំមានជំនឿថាវាអាចណាវាអាចប្រើបានណាខ្ញុំមិនជាមានការព្រីព្រួយអីទេបើសិនជាគេពិតជាអព្រូឲ្យប្រើមែនលោកបានថ្លែងបន្តដូចជាពលរដ្ឋខ្មែរអមេរិកាំងផ្សេងៗទៀតដែរថាប្រសិនបើវ៉ាក់សាំងនេះមានគុណភាពខ្ពស់ប្រើបានដូចជាវ៉ាក់សាំងផ្សេងៗទៀតគឺនឹងជួយច្រើនទៅដល់ដំណើរការប្រកបដោយភាពនៃសហរដ្ឋអាមេរិកនិងពិភពលោកជាពិសេសផ្នែកសុខភាពហើយនឹងការរីកចម្រើនឡើងវិញផ្នែកសេដ្ឋកិច្ចខ្ញុំមានជំនឿថាពិភពលោកយើងនឹងអាចប្រែប្រួលឡើងល្អឡើងវិញពីព្រោះវាមានអាថ្នាំនឹងជួយទប់ស្កាត់ហើយមនុស្សនឹងក៏វាមានអារម្មណ៍កក់ក្ដៅជាងមុនច្រើនបាទអ្វីនឹងវិលត្រឡប់មកភាពដើមវិញវ៉ាក់សាំង COVID-19 ដែលត្រូវបានបង្កើតឡើងដោយឡែកពីគ្នាដោយកិច្ចសហប្រតិបត្តិការរវាងក្រុមហ៊ុន Pfizer និងក្រុមហ៊ុន BioNTech និងដោយក្រុមហ៊ុន Moderna នោះកំពុងស្ថិតនៅក្រោមការត្រួតពិនិត្យចុងក្រោយនិងរងចាំការយល់ព្រមពីរដ្ឋបាលម្ហូបអាហារនិងឱសថរបស់សហរដ្ឋអាមេរិកក៏ប៉ុន្តែក្រុមអ្នកជំនាញរបស់សហរដ្ឋអាមេរិកបានអះអាងជាមុនថាពួកគេផ្ទាល់នឹងមិនមានការព្រួយបារម្ភអំពីការចាក់វ៉ាក់សាំង COVID-19 នេះទេក្រុមហ៊ុនទាំងពីរនេះបានអះអាងថាវ៉ាក់សាំងរបស់ពួកគេមានប្រសិទ្ធភាពចំនួនជាង 90% នៅក្នុងការសាកល្បងហើយឥឡូវនេះកំពុងរង់ចាំការយល់ព្រមពីរដ្ឋាភិបាលសហរដ្ឋអាមេរិកសម្រាប់ការប្រើប្រាស់ក្នុងគ្រាអាសន្នស្របពេលដែលសហរដ្ឋអាមេរិកមានការឆ្លងថ្មីនៃជំងឺ COVID-19 ប្រចាំថ្ងៃដល់ទៅ2សែនករណីព័ត៌មានចុងក្រោយកាលពីថ្ងៃអង្គារគឺថាទីភ្នាក់ងារម្ហូបអាហារនិងឱសថសហរដ្ឋអាមេរិក FDA បានប្រកាសថាខ្លួនបានរកឃើញនៅក្នុងការវិភាគល្អិតល្អន់មួយថាវ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer BioNTech មានប្រសិទ្ធភាពដូចដែលខ្លួនបានបង្ហាញពេលសិក្សាស្រាវជ្រាវមែនដែលជាការត្រួសត្រាយផ្លូវឆ្ពោះទៅរកការយល់ព្រមឲ្យចែកចាយដើម្បីប្រើប្រាស់មិនហួសពីចុងសប្តាហ៍នេះលោកវេជ្ជបណ្ឌិត Anthony Fauci អ្នកជំនាញកម្ពុជាផ្នែកជំងឺឆ្លងរបស់សហរដ្ឋអាមេរិកបានបញ្ជាក់នៅក្នុងកម្មវិធី Face the Nation របស់បណ្ដាញទូរទស្សន៍ CBS ប៉ុន្មានសប្ដាហ៍ថ្មីៗនេះថាលោកក៏មិនមានការភ័យខ្លាចអ្វីដែរនៅក្នុងការចាក់វ៉ាក់សាំងនេះលោកវេជ្ជបណ្ឌិត Fauci បានមានប្រសាសន៍តាមខ្លឹមសារដើមថាប្រសិនបើខ្ញុំស្ថិតនៅក្នុងក្រុមដែលគេស្នើឲ្យចាក់វ៉ាក់សាំងនេះខ្ញុំនឹងប្រកាសជាចាក់ខ្ញុំនឹងមិនស្ទាក់ស្ទើរទេហើយខ្ញុំក៏មិនស្ទាក់ស្ទើរនៅក្នុងការប្រាប់ក្រុមគ្រួសាររបស់ខ្ញុំឲ្យចាក់វ៉ាក់សាំងនេះដែរអេសរាជជនកំពូលរួមទាំងអតីតប្រធានាធិបតីសហរដ្ឋអាមេរិកមួយចំនួនបានប្រកាសថានឹងចាក់វ៉ាក់សាំងនេះដែរនៅពេលដែលមានការបើកឲ្យមានការប្រើប្រាស់បុគ្គលិកសុខាភិបាលនិងពលរដ្ឋដែលស្នាក់នៅក្នុងមណ្ឌលចាស់ជរាស្ថិតនៅក្នុងចំណោមពលរដ្ឋអាមេរិកដែលនឹងទទួលបានវ៉ាក់សាំង COVID-19 មុនគេនេះបើតាមការសម្រេចរបស់គណៈកម្មការប្រឹក្សានៃមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺ CDC របស់សហរដ្ឋអាមេរិកកាលពីសប្តាហ៍កន្លងទៅនេះគណៈកម្មការនេះបានបោះឆ្នោតនៅក្នុងសម្លេង13ទល់នឹង1ដោយសម្រេចថានៅពេលដែលវ៉ាក់សាំង COVID-19 ទទួលបានការអនុញ្ញាតពលរដ្ឋមួយចំនួននៅក្នុងចំណោមពលរដ្ឋ24លាននាក់ដែលជាបុគ្គលិកសុខាភិបាលនិងជាអ្នកដែលស្នាក់នៅមណ្ឌលចាស់ជរានឹងទទួលបានវ៉ាក់សាំងនេះមុនគេដោយសារតែការផ្គត់ផ្គង់នៅមានកម្រិតស្របពេលដែលការផលិតកំពុងបង្កើនឡើងរីឯការពីរដ្ឋ North Carolina ខ្ញុំសុខខេមរៈ VOA
អស់លោកអ្នកស្ដាប់ជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខែស្ដីពីការប្រឆាំងអំពើពុករលួយនៅរាត្រីនេះយើងខ្ញុំអញ្ជើញលោកប៉ិចពិសីនាយកប្រតិបត្តិនៃអង្គការតម្លាភាពកម្ពុជាជាវាគ្មិនលោកនឹងពិភាក្សាប្រធានបទអំពីការលុបបំបាត់អំពើពុករលួយនៅក្នុងវិស័យយុតិធម៌នៅកម្ពុជាក្នុងគ្រាមានជំងឺ COVID-19 ជាប្រធានជាទីមេត្រីដើម្បីការពារការឆ្លងរីករាលដាលនៃជំងឺ COVID-19 បុគ្គលិក VOA បានបដូរមកធ្វើការងារពីផ្ទះហើយយើងថតទុកកម្មវិធី Hello VOA នេះដូច្នេះមិនអាចទទួលការហៅចូលដើម្បីសួរជាសំណួររបស់ប្រធានជាបណ្ដោះអាសន្នចាតទៅទីនេះសូមលោកអ្នកនាងស្ដាប់កម្មវិធី Hello VOA រវាងលោកសៃមូនីដែលជាអ្នកសម្របសម្រួលកម្មវិធីជាមួយនឹងលោកពេជ្រពិសីដូចតទៅបាទសូមអរគុណបាទបាទសូមជម្រាបសួរលោកពេជ្រពិសីបាទបាទសូមជម្រាបសួរលោកសៃមូនីបាទបាទសូមអរគុណលោកពេជ្រពិសីដែលបានចំណាយពេលជួយចូលរួមនៅក្នុងកម្មវិធី Hello VOA របស់យើងនៅរាត្រីនេះបាទដូចយើងបានជម្រាបជូនស្រាប់ហើយថានៅថ្ងៃនេះយើងនឹងជជែកពិភាក្សាគ្នាអំពីការលុបបំបាត់អំពើពុករលួយក្នុងវិស័យយុតិធម៌នៅប្រទេសកម្ពុជាក្នុងគ្រាដែលមានការផ្ទុះជំងឺ COVID-19 បាទហើយដូចដែលលោកអ្នកនាងប្រហែលជាបានជ្រាបមុនហើយថាថ្មីៗនេះអង្គការតម្លាភាពកម្ពុជាទើបនឹងបានចេញនៅរបាយការណ៍ស្ដីអំពីការវាស់វែងអំពីអំពើពុករលួយជាសកលឆ្នាំ2020ដែលអង្គការនេះបានធ្វើឡើងដោយផ្អែកទៅលើការសិក្សាស្រាវជ្រាវបែបវិទ្យាសាស្ត្រស្ថិតិដោយស្ទង់មតិសាធារណជនដើម្បីឆ្លុះបញ្ចាំងអំពីទស្សនៈនិងបទពិសោធន៍របស់ប្រជាពលរដ្ឋទូទាំងពិភពលោកទាក់ទងនឹងអំពើពុករលួយដែលឡែកនៅក្នុងកម្ពុជាក៏អង្គការនេះធ្វើការស្ទង់មតិពលរដ្ឋចំនួន 1,000 នាក់ដែរហើយបើតាមលទ្ធផលនៃរបាយការណ៍ហ្នឹងបង្ហាញថា 89% នៃអ្នកដែលបានផ្ដល់បទសម្ភាសហ្នឹងគិតថាអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាហ្នឹងមាននៅក្នុងចំណោមមន្ត្រីប៉ូលីសហើយ 72% យល់ថាមានអំពើពុករលួយនៅក្នុងចំណោមមន្ត្រីរដ្ឋាភិបាលហើយក្នុងនោះមាន 72% គិតថាមានអំពើពុករលួយនៅក្នុងវិស័យតុលាការបាទនៅថ្ងៃនេះខ្ញុំចង់ឲ្យលោកពិសីបញ្យលលោកអ្នកនាងបន្ថែមទៀតថាអីបានជាមន្ត្រីតុលាការបាទវិស័យតុលាការនៅកម្ពុជានឹងនៅតែត្រូវបានពលរដ្ឋកម្ពុជាគិតថានៅតែមានអំពើពុករលួយខ្លាំងជាងគេមួយច្រើនជាងគេមួយក្នុងចំណោមស្ថាប័នសំខាន់ៗរបស់កម្ពុជានឹងលោកពិសីបាទបាទសូមអរគុណលោកសៃមនីប្រព័ន្ធយុទ្ធធរនៅតែជាស្ថាប័នមួយដែលប្រជាពលរដ្ឋគិតថាមានអំពើពុករលួយច្រើនក្នុងចំណោមស្ថាប័នរដ្ឋាភិបាលទាំងអស់គឺមានស្ថាប័ន3ដែលប្រជាពលរដ្ឋកម្ពុជាយើងតាមរយៈការស្ទង់មតិក្នុងឆ្នាំ2020ហ្នឹងគាត់នៅតែគិតថាប្រព័ន្ធតុលាការប៉ូលីសហើយនិងមន្ត្រីសាធារណៈហ្នឹងនៅតែមានអំពើពុករលួយច្រើនជាងគេបាទការស្ទង់មតិគឺយើងធ្វើការសិក្សាស្ទាបស្ទង់ដោយមានកម្រងសំណួរច្រើនហើយយើងសួរអំពីការយល់ដឹងការយល់ឃើញរបស់ពលរដ្ឋអំពីអំពើពុករលួយហើយក៏យើងសាកសួរអំពីបទពិសោធន៍របស់គាត់អញ្ចឹងខ្ញុំសូមជម្រាបជូនថាចម្លើយនេះគឺជាចម្លើយរបស់ប្រជាពលរដ្ឋទាំង 1,000 អ្នកដែលយើងបានសាក់សួរហើយ 1,000 អ្នកនេះគឺជាតំណាងរបស់ពលរដ្ឋខ្មែរទាំងមូលតែម្ដងដោយគេប្រើប្រាស់វិធីសាស្ត្រសំណាក់តាមបែបវិទ្យាសាស្ត្រនៅក្នុងការសិក្សានឹងអញ្ចឹងចម្លើយរបស់គាត់គឺជាចម្លើយដែលចេញពីការយកឃើញរបស់គាត់ដោយមិនមានការកែប្រែទេហើយត្រឡប់មកវិញនោះគឺយើងបានរកឃើញថាក្នុងឆ្នាំ2020ប្រជាពលរដ្ឋយើងនៅតែគិតថាប៉ូលីសមន្ត្រីសាធារណៈហើយនឹងតុលាការនៅតែមានអំពើពុករលួយធ្ងន់ធ្ងរអ្វីដែលល្អសម្រាប់ឆ្នាំនេះគឺថានៅពេលដែលយើងសាកសួរថាតើប្រព័ន្ធតុលាការពុករលួយទាំងស្រុងនោះក្នុងកម្រិតណាយើងឃើញថាប្រជាពលរដ្ឋតែ 11% ទេគាត់គិតថាតុលាការពុករលួយទាំងស្រុងចំណែកឯជាង 70% ទៀតគាត់គិតថាតុលាការពុករលួយខ្លះខ្លះអញ្ចឹងកន្លែងនេះបានន័យថាបើយើងសួរគាត់ថាតើតុលាការពុករលួយខ្លះដែរទេគាត់ឆ្លើយថាភាគច្រើនគឺពុករលួយខ្លះខ្លះប៉ុន្តែបើយើងសួរថាតើគាត់ពុករលួយទាំងស្រុងដែរទេគឺមានតែ 11% ទេអញ្ចឹងបានន័យថាការយល់ដឹងការយល់ឃើញរបស់ពលរដ្ឋទៅលើប្រព័ន្ធតុលាការហ្នឹងក្នុងឆ្នាំ2020បើយើងផ្ទឹមទៅនឹងការធ្វើ
ស្ទុះមតិឆ្នាំ2016នេះគឺយើងឃើញថាមានការល្អប្រសើរជាងដែរបាទបាទលោកពិសីអាចបញ្យល់កន្លែងនឹងបន្ថែមទៀតបានទេថាខេតអីបានជាពលរដ្ឋខ្មែរនៅតែគិតថាប្រព័ន្ធតុលាការហ្នឹងនៅពុករលួយខ្លះខ្លះបាទគាត់ផ្អែកទៅលើប័ណ្ណពិសោធន៍គាត់ផ្ទាល់ឬក៏យ៉ាងម៉េចបាទលោកពិសីអាចជម្រាបជូនបានបាទបាទគឺយើងសាកសួរគាត់ទៅយើងសួរអំពីការយល់ដឹងរបស់គាត់ការយល់ឃើញរបស់គាត់ហើយយើងសួរប័ណ្ណពិសោធន៍របស់គាត់អញ្ចឹងចម្លើយរបស់គាត់គឺអាចឆ្លុះបញ្ចាំងអំពីទស្សនវិជ្ជាជាក់ស្ដែងនៅក្នុងសង្គមយើងគាត់អាចជួបពីបញ្ហានេះដោយផ្ទាល់សាច់ញាតិរបស់គាត់ជួបដោយផ្ទាល់ឬក៏គាត់អាចឃើញអំពីអំពើអយុត្តិធម៌ផ្សេងៗនៅតាមសារព័ត៌មានតាមសង្គម Facebook ជាដើមដែលយើងឃើញភាគច្រើនគឺពាក់ព័ន្ធទៅនឹងការដោះស្រាយទំនាស់ផ្សេងៗដែលប្រើប្រាស់ប្រព័ន្ធតុលាការអញ្ចឹងពលរដ្ឋគាត់អាចយល់ដឹងគាត់អាចឃើញព័ត៌មានទាំងនោះហើយគាត់អាចឆ្លុះបញ្ចាំងតាមរយៈការឆ្លើយរបស់គាត់នេះនេះជាចម្លើយដែលយើងប្រើប្រាស់ដោយមិនមានការកែប្រែត្រង់ចំណុចណាមួយទេគឺគាត់ឆ្លើយយ៉ាងម៉េចយើងដាក់អញ្ចឹងយើងវិភាគអញ្ចឹងអញ្ចឹងចម្លើយពលរដ្ឋគឺជាចម្លើយដែលចេញពីបទពិសោធន៍របស់គាត់ហើយអំពីការយល់ឃើញរបស់គាត់ទៅលើប្រព័ន្ធតុលាការនៅប្រទេសកម្ពុជានេះបាទបាទលោកលើកឡើងឲ្យថាស្ថាប័នដែលមានការប្រព្រឹត្តអំពើពុករលួយខ្លាំងជាងគេតាមការយល់ឃើញរបស់ពលរដ្ឋហ្នឹងគឺមន្ត្រីប៉ូលីសហើយនិងមន្ត្រីរដ្ឋាភិបាលនិងមន្ត្រីតុលាការតើភាគីទាំង3ហ្នឹងមានការជាប់ពាក់ព័ន្ធគ្នាយ៉ាងម៉េចបាទដែលធ្វើឲ្យអំពើពុករលួយនៅក្នុងស្ថាប័នទាំង3ហ្នឹងនៅតែពលរដ្ឋយល់ឃើញថាមានកម្រិតខ្ពស់ជាងគេនៅក្នុងប្រទេសកម្ពុជាហ្នឹងលោកពិសីបាទបញ្ហានេះអាចពាក់ព័ន្ធទៅនឹងការធ្វើការជាប្រព័ន្ធរបស់ស្ថាប័នសាធារណៈពាក់ព័ន្ធទៅនឹងមន្ត្រីអនុវត្តច្បាប់ជារួមយើងឃើញថាមន្ត្រីប៉ូលីសហើយនិងមន្ត្រីយុត្តិធម៌គឺជាមន្ត្រីអនុវត្តច្បាប់អញ្ចឹងពលរដ្ឋគាត់អាចយល់ឃើញថាមន្ត្រីអនុវត្តច្បាប់មានជាប់ពាក់ព័ន្ធទៅនឹងអំពើពុករលួយហើយគាត់អាចដឹងតាមរយៈបទផ្សោតគាត់តាមការឮពីសាច់ញាតិក្តីពីមិត្តភក្តិក្តីអំពីបញ្ហានេះអញ្ចឹងធ្វើឲ្យពលរដ្ឋទូទៅនឹងគិតដូចនេះហើយយើងអាចវិភាគអំពីមូលហេតុថាហេតុបានពលរដ្ឋគិតអញ្ចឹងយើងអាចបកស្រាយតាមការយល់ឃើញរបស់យើងអំពីចម្លើយរបស់គាត់ប៉ុន្តែចម្លើយរបស់គាត់គឺចេញអំពីព័ត៌មានស៊ីជម្រៅដែលគាត់ទទួលបានអញ្ចឹងគាត់ឆ្លើយនេះប្រហែលជាគាត់អាចមានបទពិសោធន៍ជាក់ស្ដែងក៏មានអាចដឹងព័ត៌មានផ្សេងៗតាមរយៈសង្គម Facebook តាមរយៈការចែកចាយព័ត៌មានប្រជាពលរដ្ឋផ្សេងៗដែលបញ្ចេញព័ត៌មានអញ្ចឹងគាត់អាចឆ្លើយដោយឆ្លុះបញ្ចាំងពីទស្សនវិជ្ជាជាក់ស្ដែងបទពិសោធន៍ជាក់ស្ដែងដែលគាត់ឃើញក្នុងសង្គមនេះហើយយើងពិបាកនៅក្នុងការនិយាយថាប្រហែលជាគាត់អត់ដឹងបានគាត់និយាយអញ្ចឹងប្រហែលជាគាត់មិនមានព័ត៌មានគ្រប់បានគាត់និយាយអញ្ចឹងក៏ប៉ុន្តែទស្សនវិជ្ជាជាក់ស្ដែងបរិបទជាក់ស្ដែងហ្នឹងគឺធ្វើឲ្យគាត់ឆ្លុះបញ្ចាំងអំពីទស្សនវិជ្ជាសង្គមជាពិសេសនៅក្នុងអង្គភាពពុករួយក្នុងវិស័យសាធារណៈហ្នឹងអញ្ចឹងសម្រាប់យើងជាអ្នកសិក្សាស្រាវជ្រាវតាមបែបវិទ្យាសាស្ត្រយើងគ្រាន់តែយកទិន្នន័យរបស់គាត់ហើយយើងវិភាគទៅតាមអ្វីដែលគាត់ឆ្លើយហើយឆ្លុះបញ្ចាំងអំពីបញ្ហាសង្គមបញ្ហាអំពើអយុត្តិធម៌បញ្ហាអនុវត្តច្បាប់អីជាដើមបាទបាទសូមអរគុណលោកពេជ្រពិសីបាទលោកអ្នកនាងពីនេះលោកអ្នកកំពុងតែតាមដានស្ដាប់កម្មវិធី Hello VOA នៃការផ្សាយរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington បាទបាទពេលនេះយើងកំពុងតែជជែកពិភាក្សាគ្នាអំពីការលុបបំបាត់អំពើពុករលួយក្នុងវិស័យយុតិធម៌នៅកម្ពុជាក្នុងគ្រាដែលមានការផ្ទុះជំងឺ COVID-19 បាទដោយវិក្កាមិនរបស់យើងនៅរាត្រីនេះគឺលោកប៉ិចពិសីជានាយកប្រតិបត្តិនៃអង្គការតម្លាភាពកម្ពុជាជាវិក្កាមិនខ្ញុំសូមអធិស្ឋានលោកអ្នកនាងផងដែលយើងមិនអាចអនុញ្ញាតជូនឲ្យលោកអ្នកនាងសួរសំណួរមកកាន់វិក្កាមិនរបស់យើងផ្ទាល់នៅក្នុងពេលដែលយើងធ្វើការផ្សាយពីផ្ទះទៅក្នុងពេលដែលមានវិបត្តិផ្ទុះនៃជំងឺរាតត្បាត COVID-19 បាទ
លោកពិសីលើកឡើងហើយពីខាងដើមអំពីការដែលពលរដ្ឋយល់ឃើញនឹងប៉ុន្តែក៏មានចំណោទដែរថាតើភាពគួរឲ្យជឿជាក់បាននៃការយល់ឃើញរបស់ពលរដ្ឋនេះមានកម្រិតត្រឹមប៉ុណ្ណាបាទជាការសម្ើសម័យជាការគាត់តែនិយាយស្មានស្មានរបស់ពលរដ្ឋដោយសារតែគាត់មាននិន្នាការនយោបាយឬក៏មានអារម្មណ៍មិនសប្បាយចិត្តជាមួយនឹងរដ្ឋាភិបាលឬក៏ប្រព័ន្ធតុលាការអីជាដើមហ្នឹងឬក៏យ៉ាងម៉េចបាទតើការសិក្សានេះគួរឲ្យជឿជាក់បានក្នុងកម្រិតណាទៅអ្វីដែលអង្គការរបស់លោកបានរកឃើញនឹងលោកពិសីបាទបាទការសិក្សាស្រាវជ្រាវនេះគឺមានលក្ខណៈវិទ្យាសាស្ត្រហើយសុចរិតភាពនៃវិធីសាស្ត្រក៏ដូចជាប្រព័ន្ធនៃការសិក្សានេះគឺមានកម្រិតដែលអាចជឿជាក់បាននឹងខ្ពស់បំផុតហើយកម្រិតលំអៀងនឹងតិចតួចមែនតែនដែលគេអាចយករបាយការណ៍នេះប្រើប្រាស់ជាសកលបានអញ្ចឹងខ្ញុំដោយសារខ្ញុំធ្វើការលើវិស័យនេះផ្ទាល់ហើយពាក់ព័ន្ធទៅនឹងការសិក្សាស្រាវជ្រាវនេះខ្ញុំយល់ច្បាស់សុចរិតភាពហើយកម្រិតអាចជឿជាក់បាននៃរបាយការណ៍នេះខ្ពស់ណាស់ហើយយើងឃើញហើយនៅក្នុងឆ្នាំនេះយើងក៏បានរកឃើញដែរមានព័ត៌មានតកតងទៅនឹងភាពប្រសើរឡើងមួយចំនួនដែលខ្ញុំសូមលើកឡើងផងដែរដើម្បីជាការឲ្យសាធារណជនដឹងក៏ដូចជាលើកទឹកចិត្តឲ្យមានការខិតខំប្រឹងប្រែងបន្ថែមនោះគឺពេលដែលយើងសួរថាតើបរិគិតថារដ្ឋាភិបាលប្រឆាំងអំពើពុករលួយបានល្អឬក៏មិនល្អក្នុងនេះគឺយើងឃើញថាដល់ទៅ 79% នៃប្រជាពលរដ្ឋដែលយើងសាកសួរហ្នឹងគឺគាត់ឆ្លើយថារដ្ឋាភិបាលប្រយុទ្ធប្រឆាំងអំពើពុករលួយបានល្អបាទកន្លែងនេះគឺជាចំណុចមួយដែលខ្ញុំគិតថាវិជ្ជមានហើយរដ្ឋាភិបាលគួរត្រួតពិនិត្យព័ត៌មានលម្អិតទាក់ទងទៅនឹងបញ្ហានេះព្រោះពលរដ្ឋគាត់ឆ្លើយអញ្ចឹងហើយខាងអង្គការតម្លាភាពអន្តរជាតិក្តីខាងអង្គការតម្លាភាពកម្ពុជាដែរជាអ្នកដើរតួក្នុងការបញ្ចេញរបាយការណ៍នេះក្តីគឺយើងធានាសុចរិតភាពណាស់យើងមិនលាក់ព័ត៌មានទេបើសិនជាពលរដ្ឋភាគច្រើនឆ្លើយថារដ្ឋាភិបាលប្រយុទ្ធប្រឆាំងអំពើពុករលួយបានប្រសើររហូតដល់ 79% ទិន្នន័យនេះក៏យើងអត់លាក់ដែរហើយបើសិនជាប្រជាពលរដ្ឋឆ្លើយថាប៉ូលីសតុលាការមន្ត្រីសាធារណៈពុករលួយខ្លាំងយើងក៏អត់លាក់ដែរគឺយើងធានាអំពីសុចរិតភាពនៃចម្លើយហ្នឹងហើយទូនាទីរបស់អង្គការតម្លាភាពហើយនៅក្នុងប្រទេសយើងគឺអង្គការតម្លាភាពកម្ពុជាគឺត្រូវតែបញ្ចេញរបាយការណ៍នេះឲ្យលើកទឹកចិត្តឲ្យភាគីពាក់ព័ន្ធប្រើប្រាស់របាយការណ៍នេះនៅក្នុងការជួយជំរុញការកែតម្រង់ហិរញ្ញវត្ថុសាធារណៈក្តីកែតម្រង់ប្រព័ន្ធយុត្តិធម៌ក្តីកែតម្រង់រដ្ឋបាលសាធារណៈក្តីដើម្បីជាប្រយោជន៍ជាតិរបស់យើងរួមអញ្ចឹងគឺធានាសុចរិតភាពនៃប្រព័ន្ធសិក្សានេះច្បាស់លាស់ណាស់អ្វីដែលខ្ញុំចង់ជំរាបជូនគឺការយកឃើញរបស់ពលរដ្ឋតកតងទៅនឹងប្រព័ន្ធយុត្តិធម៌នេះគឺឆ្លុះបញ្ចាំងដូចគ្នាទៅនឹងការសិក្សារបស់ស្ថាប័នអន្តរជាតិមួយទៀតដែលយើងហៅថាសន្ទស្សន៍នៃយុត្តិធម៌ពិភពលោកនោះគឺ World Justice Index Rule of Law គាត់ក៏ធ្វើការសិក្សាស្រាវជ្រាវដូចគ្នាប៉ុន្តែផ្ដោតតែលើប្រព័ន្ធយុត្តិធម៌ទេហើយគាត់មានសុចនាករលំអិតច្រើនមែនទែននៅក្នុងនោះគេក៏រកឃើញដែរថាប្រទេសកម្ពុជាគឺប្រព័ន្ធយុត្តិធម៌យើងមានចំណាត់ថ្នាក់មិនល្អនោះទេនៅក្នុងចំណោម128ប្រទេសកម្ពុជាគឺឈរនៅក្នុងលំដាប់ទី127ទៅហើយបានន័យថាយើងល្អតែជាងមួយប្រទេសទេអញ្ចឹងគឺការសិក្សាដូចគ្នាស្រដៀងគ្នាហើយលក្ខណៈវិទ្យាសាស្ត្រពីស្ថាប័ន2ឬ3ផ្សេងគ្នាគឺឆ្លុះបញ្ចាំងទិដ្ឋភាពដូចគ្នានេះដែលបញ្ជាក់ថាប្រព័ន្ធយុត្តិធម៌នៅប្រទេសកម្ពុជានៅតែមានបញ្ហាហើយប្រហែលជាមិនអាចដើរតួនាទីល្អប្រសើរនៅក្នុងការផ្ដល់យុត្តិធម៌ជូនពលរដ្ឋទូទៅនោះទេរួមទាំងវិស័យឯកជនផងដែរបាទបាទថ្មីថ្មីនេះយើងឃើញមានការបង្ហាញពីឆន្ទៈបាទពីមន្ត្រីនៃក្រសួងយុត្តិធម៌របស់កម្ពុជាហ្នឹងថានឹងមិនអនុញ្ញាតឲ្យមានអំពើពុករលួយនៅក្នុងវិស័យយុត្តិធម៌ទេប៉ុន្តែការអង្គនេះហាក់ដូចជាមិនឆ្លោះបញ្ចាំងតាមរយៈរបាយការណ៍របស់អង្គការរ
បស់លោកពិសីនោះទេត្រង់ថាពលរដ្ឋនៅតែមើលឃើញស្ថាប័នតុលាការនេះនៅតែជាស្ថាប័នដែលមានការប្រព្រឹត្តអំពើពុករលួយធ្ងន់ធ្ងរជាងគេមួយក្នុងចំណោមស្ថាប័នសំខាន់ៗមួយចំនួនទៀតនៅក្នុងប្រទេសកម្ពុជាតើការអះអាងឬក៏ការបដិញ្ញាចិត្តរបស់មន្ត្រីយុតិធធកន្លងមកហ្នឹងអាចធ្វើឲ្យមានការកែប្រែផ្នត់គំនិតការគិតរបស់ពលរដ្ឋបានទេលោកពិសីនៅក្នុងបរិបទប្រទេសកម្ពុជាយើងបច្ចុប្បន្នហ្នឹងបាទបាទខ្ញុំសូមស្វាគមន៍ចំពោះការតាំងចិត្តខ្ពស់របស់ថ្នាក់ដឹកនាំថ្មីរបស់ក្រសួងយុទ្ធភ័ណ្ឌហ្នឹងហើយខ្ញុំលើកទឹកចិត្តឲ្យមានការអនុវត្តកម្មវិធីដែលគាត់ដាក់ជូនក្រុមការងារដាក់ជូនហ្នឹងអនុវត្តប្រកបដោយប្រសិទ្ធភាពប្រកបដោយប្រសិទ្ធផលដូចទៅនឹងការតាំងចិត្តរបស់ថ្នាក់ដឹកនាំរបស់ក្រសួងយុទ្ធភ័ណ្ឌហ្នឹងខ្ញុំស្វាគមន៍ហើយសូមលើកទឹកចិត្តឲ្យគាត់បន្តកែតម្រង់ប្រព័ន្ធតឡាការនឹងដើម្បីឲ្យពលរដ្ឋទូទៅអាចទទួលបានយុត្តិធម៌បានហើយខ្ញុំឃើញមានការបដិសេធផ្ដើមច្រើនអំពីថ្នាក់ដឹកនាំរបស់ក្រសួងយុត្តិធម៌នឹងនៅក្នុងការដោះស្រាយបញ្ហាច្រើនដែលកាំងស្ទះកន្លងមកនឹងឧទាហរណ៍ថាបញ្ហារាំងស្ទះនៃក្តីចាស់ចាស់អីជាដើមការជួយយុទ្ធនាការនៅក្នុងការជួយជំរុញឲ្យមានការកាត់បន្ថយអ្នកទោសអីជាដើមដោយការជំរុញនីតិវិធីបាទកម្មវិធីទាំងអស់នេះជាកម្មវិធីមួយចំនួនដែលអង្គការដំណោះស្រាយក៏ដូចជាដៃគូពាក់ព័ន្ធរួមទាំង OHCHR ជាអង្គការសហជីវជាតិហ្នឹងគឺលើកទឹកចិត្តឲ្យរីករាយនៅក្នុងការចូលរួមក្នុងការជំរុញការទទួលបានយុត្តិធម៌នៅក្នុងប្រទេសយើងហ្នឹងអ្វីដែលខ្ញុំចង់លើកឡើងគឺការមានឆន្ទៈគឺជាចំណុចមួយល្អហើយអ្វីដែលយើងចង់ឃើញរឹតតែប្រសើរជាងនេះគឺសូមឲ្យឆន្ទៈនោះក្លាយជាការពិតហើយជួយជំរុញការទទួលបានយុត្តិធម៌ដល់ពលរដ្ឋទូទៅមិនថាអ្នកធំអ្នកតូចឬក៏អ្នកក្រគឺទទួលបានសិទ្ធិស្មើភាពគ្នាចំពោះមុខច្បាប់នៅក្នុងប្រទេសយើងបាទយើងធ្វើយ៉ាងម៉េចទៅលោកពិសីបាទបើលោកអាចឲ្យជាអនុសាសន៍ជាក់លាក់ដើម្បីឲ្យការបដិញ្ញានឹងខ្លាយទៅជាការពិតបានហ្នឹងបាទបាទចំណុចសំខាន់ជាងគេនៅក្នុងប្រព័ន្ធយុត្តិធម៌ដោយផ្អែកទៅលើការសិក្សាស្រាវជ្រាវរបស់ស្ថាប័នយុត្តិធម៌ពិភពលោកដែលធ្វើការសិក្សានោះគេពិនិត្យទៅលើទិដ្ឋភាពមួយចំនួនសំខាន់សំខាន់ទិដ្ឋភាពសំខាន់ទី1គឺឯករាជ្យភាពរបស់ប្រព័ន្ធយុត្តិធម៌តឡាការក្នុងកម្រិតណាហើយថាតើស្ថាប័ននោះមានការបែងចែកអំណាចចេញអំពីអង្គនីតិផ្សេងៗទៀតដែរទេចំណុចឯករាជ្យភាពនេះជាចំណុចសំខាន់ណាស់ហើយការសិក្សាវិតម្លៃហ្នឹងគឺបង្ហាញថាតឡាការនៅក្នុងប្រទេសកម្ពុជាយើងអាចមានជាប់ពាក់ព័ន្ធទៅនឹងអន្តរពលនយោបាយអីជាដើមតែដែលយើងគិតថាបើសិនជាយើងអាចដោះឯករាជ្យភាពរបស់ព័ន្ធតឡាការដោយធ្វើម៉េចឲ្យមានការត្រួតពិនិត្យអំណាចទៅលើអង្គនីតិប្រតិបត្តិអង្គនីតិបញ្ញត្តិហើយជៀសវាងនៅការតែងតាំងដោយមានអធិបុលនយោបាយចំពោះមន្ត្រីយុត្តិធម៌នេះគឺជាចំណុចមួយដែលខាងអង្គការអន្តរជាតិគាត់លើកឡើងផងដែរអញ្ចឹងចំណុចសំខាន់គឺឯករាជ្យភាពស្ថាប័នហ្នឹងហើយសមត្ថភាពនៃការអនុវត្តការងារហើយតកតងទៅនឹងច្បាប់គោលការណ៍គតិយុត្តគឺយើងមានគោលការណ៍គតិយុត្តមួយចំនួនដែលយើងលើកទឹកចិត្តឲ្យមានការរៀបចំតតែងឡើងប្រកបដោយស្តង់ដារមួយដែលអាចធានាយុត្តិធម៌បាននៅក្នុងប្រទេសកម្ពុជាដោយផ្អែកទៅលើរដ្ឋធម្មនុញ្ញហើយនឹងច្បាប់ផ្សេងៗទៀតអញ្ចឹងមានចំណុចមួយចំនួនដែលជាចំណុចចែកគតិប៉ុន្តែចំណុចដែលសំខាន់ជាងគេនោះគឺឯករាជ្យភាពនៅក្នុងប្រព័ន្ធតុលាការជាចំណុចចម្បងនៅក្នុងការជួយជំរុញយុទ្ធធម៌សង្គមបាទបាទសូមអរគុណលោកពិសីបាទលោកអ្នកនាងពីនេះលោកអ្នកកំពុងតែតាមដានស្ដាប់ការផ្សាយរបស់វិទ្យុសម្លេងសហរដ្ឋអាមេរិកនៅក្នុងកម្មវិធី Hello VOA បាទបាទពេលនេះយើងកំពុងតែជជែកពិភាក្សាគ្នាជាមួយលោកពេជ្រពិសីជានាយកប្រតិបត្តិនៃអង្គការតម្លាភាពកម្ពុជាអំពីការលុបបំបាត់អំពើពុករលួយនៅក្នុងវិស័យយុតិធម៌នៅកម្ពុជាក្នុងគ្រាដែលមានជំងឺ COVID-19 បាទលោកពិសីលើកឡើងអំពីមធ្យោបាយសំខាន់មួយនៃការធានាឲ្យមានឯករាជ្យភាព
់នៃប្រព័ន្ធតុលាការបាទជាមធ្យោបាយមួយដែលអាចជួយធ្វើឲ្យវិស័យតុលាការហ្នឹងអាចដោះស្រាយបញ្ហាពុករលួយបានខ្ញុំលើកឧទាហរណ៍នៅក្នុងសហរដ្ឋអាមេរិកនេះមន្ត្រីតុលាការបាទជាពិសេសមន្ត្រីតុលាការកំពូលបាទជាចៅក្រមតុលាការកំពូលហ្នឹងត្រូវបានតែងតាំងដោយប្រធានាធិបតីបាទជាអ្នកនយោបាយដូចគ្នាដែរនៅក្នុងបណ្ដាប្រទេសផ្សេងៗទៀតជាមិនរួចទេពីរឿងមន្ត្រីយុតិធម៌ក៏ដោយទទួលការតែងតាំងពីអ្នកនយោបាយពលគឺថ្នាក់ដឹកនាំប្រទេសប៉ុន្តែស្អីដែលខ្ញុំចាប់អារម្មណ៍គឺក្រោយពីមានការតែងតាំងក្រោយពីទទួលបានមុខតំណែងជាចៅក្រមនៃតុលាការកំពូលហើយគឺហួសផុតពីដែនសមត្ថកិច្ចរបស់អ្នកនយោបាយហើយបាទពលគឺជាតុលាការដែលពលរដ្ឋរំពឹងថានឹងបំពេញការងារដោយឯករាជ្យដោយឥតលំអៀងដោយឥតស្ថិតនៅក្រោមឥទ្ធិពលឬរងសម្ពាធណាមួយពីអ្នកនយោបាយត្រង់ចំណុចនេះខ្ញុំចង់ឲ្យលោកពិសីជម្រាបជូនលោកអ្នកនាងថាតើនៅក្នុងបរិបទប្រទេសកម្ពុជានឹងការអនុវត្តបែបនេះអាចយកទៅអនុវត្តបានទេនៅក្នុងវិស័យតុលាការនៅក្នុងប្រទេសកម្ពុជាដើម្បីធានាថាមន្ត្រីតុលាការរួមទាំងចៅក្រមផងនឹងគាត់អាចមានឯករាជ្យភាពពេញទីក្នុងការធ្វើការសម្រេចចិត្តដោយមិនមានការលំអៀងដោយការខ្លាចឬក៏ការចូលចិត្តផ្ទាល់ខ្លួនឬក៏រងឥទ្ធិពលណាមួយនោះលោកពិសីបាទយើងអាចធ្វើបានបាទគឺយើងយកឆន្ទៈជាតិជាធំយើងយកប្រយោជន៍សាធារណៈប្រយោជន៍រាជជាធំនៅក្នុងប្រទេសអឺរ៉ុបក៏ដូចគ្នាដែរនៅអាមេរិកដូចគ្នាដែរគឺការតែងតាំងជាធម្មតាគឺមានការចាប់តាំងផ្នែកនយោបាយមួយចំនួនទៅលើមន្ត្រីយុទ្ធធរក៏ប៉ុន្តែមន្ត្រីយុទ្ធធររបស់ប្រទេសទាំងនោះគឺគេប្រកាន់នៅវិជ្ជាជីវៈខ្ពស់ណាស់ដោយយកយុទ្ធធរជាគោលបាទគឺគេមានការត្រួតពិនិត្យអំណាចច្បាស់លាស់ណាស់គេមិនធ្វើកិច្ចការដោយផ្អែកទៅលើការភ័យខ្លាចឬក៏ការចាត់ទុកនយោបាយណាមួយទេអញ្ចឹងហើយបានជាយើងឃើញថាប្រទេសជាតិបតៃទាំងនោះគឺគេធានាបានថាគ្មានអង្គណាមួយដែលមានអំណាចបដាច់មុខទេគឺដោយសារគេមានប្រព័ន្ធតឡាការមួយត្រួតពិនិត្យអំណាចទៅលើអង្គនីតិប្រតិបត្តិហើយពិនិត្យទៅលើអង្គនីតិបញ្ញត្តិទៅទៀតហើយអង្គនីតិបញ្ញត្តិដូចគ្នាគឺគាត់ត្រួតពិនិត្យអំណាចទៅលើតឡាការទៅលើអង្គនីតិប្រតិបត្តិដូចគ្នាបានន័យថាអង្គទាំង3នេះត្រួតពិនិត្យអំណាចគ្នាទៅវិញទៅមកហើយបើមានបុគ្គលឬក៏អង្គណាមួយដែលដើរប្រឆាំងអំពីគោលការណ៍ច្បាប់គោលការណ៍យុត្តិធម៌គឺតឡាការហើយនឹងអង្គនីតិបញ្ញត្តិសភាប្រសិទ្ធិហ្នឹងគេសួរដេញដោគេចាត់វិធានការទៅតាមនីតិវិធីច្បាប់របស់គេដោយធានាថាគ្មានអង្គណាមួយដែលកាន់កាប់អំណាចបដាច់មុខទេនៅក្នុងគោលការណ៍លទ្ធិចិត្តបតៃគឺគេប្រកាន់គោលការណ៍នេះច្បាស់ណាស់គឺគ្មានអ្នកណាមួយនៅលើច្បាប់ហើយអ្នកទាំងអស់គឺសិតតែស្ថិតនៅក្រោមប្រព័ន្ធនៃការត្រួតពិនិត្យគ្នាទៅវិញទៅមកដើម្បីធានាថាប្រយោជន៍សាធារណៈប្រយោជន៍ជាតិនឹងត្រូវបានធានានៅក្នុងកម្រិតមួយខ្ពស់បំផុតមកដល់ពេលនេះហើយខ្ញុំគិតថាការផ្ដល់យុទ្ធសាស្ត្រសង្គមគឺជារឿងចាំបាច់ដើម្បីធានាបាននៅសន្តិភាពធានាបាននៅការអភិវឌ្ឍប្រកបដោយចីរភាពទៅមុខហ្នឹងគឺគោលការណ៍សំខាន់មួយហ្នឹងគឺការចូលរួមដោយសេរីរបស់ពលរដ្ឋនៅក្នុងក្របខ័ណ្ឌច្បាប់បាទការទទួលបាននៅយុទ្ធសាស្ត្រសង្គមស្មើមុខស្មើមាត់គ្នាដើម្បីឲ្យទាំងអស់គ្នាហ្នឹងអាចរស់នៅបានដោយសន្តិភាពហើយបើមានបញ្ហាក៏អាចប្រើប្រាស់យន្តការច្បាប់នៅក្នុងការដោះស្រាយបានខ្ញុំសូមលើកទឹកចិត្តឲ្យត្រួតពិនិត្យទៅលើគំរូរបស់ប្រទេសមួយចំនួនហើយនៅក្នុងតំបន់យើងនេះគឺយើងមើលគំរូនៃប្រព័ន្ធយុត្តិធម៌របស់សិង្ហបុរីហេតុអីបានជាប្រទេសសិង្ហបុរីខ្លាយទៅជាប្រទេសមួយដែលមានលក្ខណៈមួយដែលឯករាជ្យខ្លាំងហើយដោយសារគេមានប្រព័ន្ធយុត្តិធម៌នេះហើយធ្វើឲ្យសេដ្ឋកិច្ចរបស់គេរីចម្រើនអ្នកវិនិយោគចូលសម្រុកចូលមកវិនិយោគតែម្ដងនៅក្នុងទឹកប្រាក់រាប់ពាន់លានដុល្លារហ្នឹងគឺដោយសារគេជឿជាក់ទៅលើប្រព័ន្ធយុត្តិធម៌ទៅលើបរិយាកាសនៃការអនុវត្តច្បាប់ទៅលើបរិយាកាសវិនិយោគជារួមហ្នឹងអញ្ចឹងការធានាបាននៅប្រព័ន្ធយុត្តិធម៌ហ្នឹងគឺជាពិសេសការកាត់បន្ថយកាន់តែច្រើនបើអាចធ្វើទៅបានទៅលើអំពើពុករលួយនៅក្នុងប្រព័ន្ធយុត្តិធម៌នេះគឺយើងអាចមានការរីចម្រើនសេដ្ឋកិច្ច
ហើយប្រទេសជាតិរបស់យើងនឹងអាចរួចផុតពីភាពក្រីក្រចំនួនអ្នកក្រីក្រនឹងអាចកាត់បន្ថយក្នុងចំនួនច្រើនណាស់បើសិនជាយើងមានប្រព័ន្ធយុត្តិធម៌មួយតែអាចផ្ដល់យុត្តិធម៌ជូនគ្រប់គ្នាបានបាទបាទលោកលើកឡើងអំពីការចូលរួមរបស់ពលរដ្ឋនៅក្នុងការធានាឲ្យមានយុត្តិធម៌ឲ្យមានភាពស្អាតស្អំនៅក្នុងប្រព័ន្ធតុលាការអីហ្នឹងដើម្បីកុំឲ្យមានអំពើពុករលួយដោយសារយើងចិត្តដល់មកថាលោកពិសីខ្ញុំមានសំណួរចុងក្រោយហ្នឹងថាតើពលរដ្ឋខ្លួនឯងបាទអាចដើរតួនាទីយ៉ាងម៉េចបានទេក្នុងការធានាឲ្យមានតុលាការមួយដែលស្អាតស្អំមិនប្រព្រឹត្តអំពើពុករលួយមន្ត្រីតុលាការណាដែលចង់បាទចេះតែចង់ប្រព្រឹត្តអំពើពុករលួយអីហ្នឹងនឹងមិនអាចរួចផុតពីការកាត់ទោសឬក៏ការដាក់ទោសទណ្ឌបែបណាមួយតើពលរដ្ឋជាពលរដ្ឋសាមញ្ញធម្មតានឹងគាត់អាចធ្វើយ៉ាងម៉េចបានលោកពិសីបាទបាទជាសំណួរមួយល្អនៅក្នុងការស្ទង់មតិដែលយើងសិក្សានៅក្នុងឆ្នាំ2020នេះគឺពលរដ្ឋកម្ពុជាយើងរហូតដល់ 68% គាត់ចង់ចូលរួមប្រយុទ្ធប្រឆាំងអំពើពុករលួយគាត់ថាពលរដ្ឋសាមញ្ញដូចគាត់អញ្ចឹងក៏អាចចូលរួមប្រយុទ្ធប្រឆាំងអំពើពុករលួយបានដែរនេះជាក្តីសង្ឃឹមមួយដែលយើងឃើញថាពលរដ្ឋច្រើនលើសលប់ក្នុងចំណោមពលរដ្ឋយើង16លានអ្នកនេះគឺយើងឃើញថាពលរដ្ឋរហូតដល់68% គាត់ឆ្លើយថាគាត់អាចចូលរួមបាននៅក្នុងការប្រយុទ្ធប្រឆាំងអំពើពុករលួយការចូលរួមរបស់ពលរដ្ឋសំខាន់នៅក្នុងការជួយជំរុញការកែតម្រង់រដ្ឋបាលសាធារណៈកែតម្រង់ជាតិយើងនឹងឲ្យល្អប្រសើរហើយត្រួតពិនិត្យអំណាចផ្សេងៗនឹងគឺទាមទារឲ្យពលរដ្ឋយើងទីមួយគាត់យល់ដឹងក៏ប៉ុន្តែការយល់ដឹងតែប្រមុខមិនគ្រប់គ្រាន់ទេគាត់ត្រូវចូលរួមហើយអ្វីដែលយើងចង់ឃើញនោះគឺពលរដ្ឋចូលរួមទាមទារឲ្យយើងមានប្រព័ន្ធយុត្តិធម៌មួយដែលល្អដែលមានពុករលួយតិចហើយបន្តផ្ដល់យុត្តិធម៌ជូនពលរដ្ឋទូទៅពលរដ្ឋត្រូវចេះទាមទារជាចំណុចមួយដែលសំខាន់ក៏ប៉ុន្តែអ្វីដែលយើងចង់ឃើញមួយទៀតនោះគឺឆន្ទៈនយោបាយរបស់រដ្ឋាភិបាលនៅក្នុងការកែតម្រង់ប្រព័ន្ធយុត្តិធម៌ដែលអាចធានាយុត្តិធម៌ជូនប្រជាពលរដ្ឋទូទៅផងដែរព្រោះបើសិនជាយើងមានការទាមទារពីពលរដ្ឋច្រើនក៏ប៉ុន្តែរដ្ឋាភិបាលដែលជាអ្នកផ្ដល់សេវាយុត្តិធម៌សង្គមនឹងមិនអើពើមិនខ្វល់ខ្វាយទៅនឹងការទាមទាររបស់ពលរដ្ឋក៏យើងគិតថាអត់ប្រយោជន៍ផងទីមួយប៉ុន្តែសំខាន់មួយទៀតនឹងអាចជួយជំរុញឲ្យមានចំនួនទៅទៀតព្រោះកាលណាពលរដ្ឋទាកាន់ច្រើនហើយរដ្ឋាភិបាលអត់ឆ្លើយតបទៅនឹងការទាមទារគឺយើងអាចបង្កឲ្យមានចំនួនរវាងពលរដ្ឋហើយនឹងអ្នកផ្ដល់សេវាដែលយើងគិតថាកន្លែងនេះមិនមែនជាចំណុចល្អហើយអង្គការសង្គមស៊ីវិលមិនចង់ឃើញមានបញ្ហាផ្សេងៗនៅក្នុងសង្គមដែលអាចបង្កឡើងដោយខ្វះដោយការខ្វះខាតក្នុងការផ្ដល់សេវាជូនពលរដ្ឋទៅតាមកម្រិតនៃការទាមទាររបស់ពលរដ្ឋនោះទេបាទបាទសូមអរគុណលោកពេជ្រពិសីបាទរិសាពេលវេលាយើងអស់ទៅហើយដូច្នេះខ្ញុំសូមបញ្ចប់កម្មវិធី Hello VOA របស់យើងតែត្រឹមនេះនិងសូមអរគុណលោកអ្នកនាងដែលបានចូលរួមតាមដានស្ដាប់តាំងពីដើមរហូតមកបាទបើលោកអ្នកនាងខកខានឬក៏ចង់ស្ដាប់ឡើងវិញបាទសូមចូលទៅកាន់គេហទំព័ររបស់យើងគឺ khmer.voanews.com បាទសម្រាប់ពេលនេះខ្ញុំសាយមនីអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះសូមអរគុណលោកពេជ្រពិសីនិងលោកអ្នកនាងតែត្រឹមនេះបាទសូមជម្រាបលាបាទបាទសូមអរគុណលោកសាយមនីហើយសូមជម្រាបលាលោកសាយមនីនិងប្រិយមិត្តអ្នកស្ដាប់កម្មវិធីរបស់ VOA ផងដែរបាទសូមជម្រាបលាកម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានជាតិនិងអន្តរជាតិរបស់ VOA នៅក្នុងការផ្សាយបន្តផ្ទាល់របស់យើងនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ31និង49ម៉ែត្រទៅនឹងកម្រិត9320 5915និង1575 kHz សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការរីករាយសួស្តី
This program has come to you from the Voice of America, Washington.